វុធហត្ថស្រុកសំពៅលួនខាត់ខ្លួនជនសង្ស័យម្នាក់រួមជាមួយនឹងគ្រឿងញៀនប្រភេទ Yamaha ចិត្ត 2000 គ្រាប់ជនសង្ស័យម្នាក់ត្រូវកម្លាំងកងរាជអាវុធហត្ថស្រុកសំពៅលួនខាត់ខ្លួនកាលពីថ្ងៃទី7ខែតុលាសមិញត្រង់ចំណុចបេងត្រេតស្ថិតនៅភូមិត្រពាំងប្រលិតឃុំសន្តិភាពស្រុកសំពៅលួនខេត្តបាត់ដំបងដែលរកឃើញគ្រឿងញៀនប្រភេទ Yamaha ចិត្ត 2000 គ្រាប់លោកអនុសេនីយ៍ឯកអងអញកមលចាមេបញ្ជាការកងរាជអាវុធហត្ថស្រុកសំពៅលួនបានឲ្យដឹងថាជនសង្ស័យដែលខាត់ខ្លួនបានឈ្មោះសុកធាភេត្រាអាយុ30ឆ្នាំមុខរបរមិនពិតប្រកបរស់នៅភូមិថ្មីឃុំម៉ាឡៃខេត្តបន្ទាយមានជ័យលោកបន្តថាក្នុងការឃាត់ខ្លួនជនសង្ស័យខាងលើសមត្ថកិច្ចដកហូតបានគ្រឿងញៀនប្រភេទ Yamaha ចំនួន1993គ្រាប់បច្ចុប្បន្នជនសង្ស័យខាងលើរួមទាំងវត្ថុតាងកំពុងត្រូវបានកងរាជអាវុធហត្ថស្រុកសំពៅលួនរៀបចំសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមផ្លូវច្បាប់